ជំរាបសួរលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសពិសីលោកហ៊ុនសែនវាយបកទៅបកប្រឆាំងនឹងអាមេរិកដែលថាការរំលាយបកសង្គ្រោះជាតិជាការរំលោភឆន្ទៈរាលោកជាមយាបថាសមាជិកគោជបអាចຕົកដដែលបើចោះចូលគណៈបកប្រជាជនព្រឹត្តិការណ៍មហោស្រពរូបថតភ្នំពេញត្រឡប់មកវិញជាមួយស្នាដៃរបស់សិល្បករថតរូប30នាក់ទីក្រុងរ៉ាកានៅសេរីត្រូវបានរំដោះទាំងស្រុងពីកណ្ដាប់ដៃអង្គការរដ្ឋអ៊ីស្លាមចិនបើកសមាជិកលើកទី19ក្រោមការរឹតបន្តឹងសន្តិសុខតុលាការអឺរ៉ុបសម្ដេចឲ្យបណ្ដឹងសារទុកមេប្រឆាំងឈ្នះរដ្ឋរុស្ស៊ីRFI នៅក្នុងវេទិកាជួបជាមួយគណៈកម្មការនីរងចាក់នៅព្រឹកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវាយបកទៅកាន់គណៈបកប្រឆាំងនឹងអាមេរិកវិញចំពោះការលើកឡើងថាការរំលាយគណៈបកសង្គ្រោះជាតិគឺជាទង្វើរំលោភលើឆន្ទៈរបស់រាជដែលបានបោះឆ្នោតឲ្យគណៈបកនេះនាពេលកន្លងមកលោកនាយករដ្ឋមន្ត្រីបានចង្អុលបង្ហាញនៅរឿងអតីតកាលដែលមានការធ្វើរដ្ឋប្រហារទម្លាក់សម្ដេចនរោត្តមសីហនុនិងអតីតប្រធានរដ្ឋាភិបាលអាមេរិកលោកនិកសុនដែលលោកថាមិនបានគិតពីឆន្ទៈរាជនោះទេសូមស្ដាប់វ៉ាន់សកុនធាជាប្រតិកម្មមួយក្នុងន័យសម្ដៅការពីដំណើរឆ្ពោះទៅរកការរំលាយគណៈបកសង្គ្រោះជាតិលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវិបកខ្លាំងៗទៅកាន់អាមេរិកនិងគណៈបកប្រឆាំងសម្រាប់អាមេរិកលោកហ៊ុនសែនបានចោទជាសំណួរថាតើនៅពេលគាំទ្រឲ្យមានរដ្ឋប្រហារទម្លាក់អតីតព្រះមហាក្សត្រខ្មែរសម្ដេចនរោត្តមសីហនុអាមេរិកបានគិតពីឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានគាំទ្រសម្ដេចនរោត្តមសីហនុដែរឬទេលោកនាយករដ្ឋមន្ត្រីក៏បានចោទជាសំណួរដូចគ្នានេះចំពោះការទម្លាក់អតីតប្រធានាធិបតីអាមេរិកនិកសុនថាតើបានសូមការសម្រេចពីប្រជាពលរដ្ឋអាមេរិកឬទេចំពោះគណៈបកសង្គ្រោះជាតិវិញលោកប្រមុខរដ្ឋាភិបាលខ្មែរបានចោទជាសំណួរថាតើការស្រីទាមទារឲ្យលោកចុះចេញពីតំណែងនៅក្រៅការបោះឆ្នោតជាតិឆ្នាំ2013បានគិតពីឆន្ទៈប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យលោកធ្វើជានាយករដ្ឋមន្ត្រីឬទេសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពួកគេទៅនោះមិនបានគិតពីឆន្ទៈរបស់ប្រជាពលរដ្ឋនោះឡើយប្រតិកម្មពីប្រមុខរដ្ឋាភិបាលកម្ពុជានាពេលនេះកើតឡើងបន្ទាប់ពីអាមេរិកតាមរយៈក្រសួងការបរទេសកាលពីថ្ងៃច័ន្ទបានអះអាងក្នុងន័យថាការរំលាយគណៈបកសង្គ្រោះជាតិគឺជាការដកហូតសិទ្ធិបោះឆ្នោតពលរដ្ឋខ្មែររាប់លាននាក់ដែលបានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិការអះអាងនេះគឺក្រោយពីរដ្ឋសភាខ្មែរដែលមានតែតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបានអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតចំនួន4ដែលគេដឹងជាទូទៅថាជារូបមន្តសម្រាប់បែងចែកអាសនៈគណៈបកសង្គ្រោះជាតិទៅឲ្យគណៈបកដទៃក្នុងពេលណាដែលគណៈបកប្រឆាំងត្រូវបានគេរំលាយចំពោះការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតទាំងនេះក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិវិញបានចាត់ទុកថាជាការរំលោភលើឆន្ទៈដែលជាសិទ្ធិអំណាចរបស់ប្រជាពលរដ្ឋខ្មែរក្នុងការជ្រើសរើសតំណាងរបស់ខ្លួនតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកខុសពីក្រុមតំណាងរាស្ត្រគណៈបកប្រឆាំងគណៈបកកណ្ដាលអំណាចបានគូបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតទាំងនេះគឺជាការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងជាវិធានការឆ្ពោះទៅរកការបោះឆ្នោតជាតិនៅឆ្នាំ2018ដោយសេរីនិងយុត្តិធម៌អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកសានបានអះអាងថាគណៈបកប្រជាជនកម្ពុជាមិនបានឆក់ប្លន់ឆន្ទៈប្រជាជនទេផ្ទុយទៅវិញគឺគណៈបកប្រឆាំងទៅវិញទេដែលបានយកឆន្ទៈប្រជាពលរដ្ឋទៅដោះដូរជាមួយបរទេសជាថ្នូរនឹងការដាក់ខ្លួនធ្វើជាអាយ៉ងបរទេសដើម្បីតែមហិច្ឆតាអំណាចសូមបញ្ជាក់ថាគណៈកម្មាធិការអចិន្ត្រៃយ៍ប្រសិទ្ធភាពនឹងបើកកិច្ចប្រជុំមួយនៅរសៀលថ្ងៃទី19ខែតុលាស្អែកនេះដើម្បីពិនិត្យលើសេចក្តីស្នើច្បាប់ពាក់ព័ន្ធនឹងការរំលាយគណៈបកនយោបាយរួមជាមួយរបៀបវរៈ6ផ្សេងទៀតកិច្ចប្រជុំនោះក៏នឹងអនុម័តការបរិច្ឆេទនិងរបៀបវរៈសម្រាប់កិច្ចប្រជុំពេញអង្គរបស់ប្រសិទ្ធភាពផងដែរនេះបើតាមសេចក្តីប្រកាសរបស់ប្រសិទ្ធភាពនៅថ្ងៃទី18តុលានេះថ្លែងនៅក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការនីរោងចក្រនៅព្រឹកនេះដដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថារដ្ឋាភិបាលបានសម្រេចបង្កើតមូលនិធិសមត្ថៈដើម្បីព្យាបាលប្រជាពលរដ្ឋនៅតំបន់ដែលត្រូវបានរកឃើញថាមានគ្រាប់បែកគីមីទម្លាក់ដោយសហរដ្ឋអាមេរិកអំឡុងទសវត្សរ៍ឆ្នាំ1970លោកបន្តថាកម្មវិធីនេះបង្កើតឡើងតាមសំណូមពររបស់រដ្ឋមន្ត្រីក្រសួងសុខាភិបាលដែលបានចុះទៅខេត្តស្វាយរៀងនៅតំបន់ទីតាំងដែលគ្រាប់បែកគីមីទម្លាក់ដោយអាមេរិកត្រូវបានរកឃើញជាបន្តបន្ទាប់មន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចបានលើកឡើងថាសមាជិកគោជបមកពីគណៈបកប្រឆាំងនឹងត្រូវរលាយជាស្វ័យប្រវត្តិនៅពេលគណៈបកសង្គ្រោះជាតិត្រូវរំលាយប៉ុន្តែលោកថាប្រសិនបើពួកគេចោះចូលជាមួយគណៈបកកណ្ដាលអំណាចនោះថ្នាក់ដឹកនាំគណៈបកប្រជាជនអាចនឹងពិចារណាយ៉ាងណាក៏ដោយគោជបមិនទាន់អាចបញ្ជាក់ជំហរយ៉ាងណាទេដោយរងចាំមើលច្បាប់ដែលទើបអនុម័តនេះមកដល់ដៃសិនអង្គបន្ថនរាយការណ៍
លោកជាមយប់តំណាងរាជគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាតាមការឯកភាពគ្នារវាងគណៈបកជាប់ឆ្នោតទាំងពីរកន្លងមកគឺសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគូជបទាំង9រូបនឹងត្រូវរលាយជាស្វ័យប្រវត្តិនៅពេលណាដែលគណៈបកមួយត្រូវបានរំលាយទោះជាយ៉ាងណាលោកថាសមាជិកគណៈបកសង្គ្រោះជាតិនៅគូជបអាចរក្សាទុកដដែលប្រសិនបើអ្នកទាំងនោះចុះចូលជាមួយគណៈបកប្រជាជនកម្ពុជានេះបើតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមួយចំនួនប៉ុន្តែវិទ្យុបារាំងអន្តរជាតិមិនអាចតាក់ទងសុំការបញ្ជាក់បន្ថែមពីលោកជាមយប់បាននៅឡើយទេយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ក្នុងនាមជាបុគ្គលផ្ទាល់ខ្លួនថាបញ្ហាតាក់ទងនឹងគូជបគឺមានច្បាប់មួយដោយឡែកទៀតហើយលោកថាសមាជិកគូជបទាំងនោះបានលាឈប់ពីសមាជិកគណៈបករួចហើយមុនពួកគេចូលកាន់តំណែងដោយនេះលោកថាទោះបីជាគណៈបកសង្គ្រោះជាតិត្រូវរំលាយក៏សមាជិកគូជបនៅរក្សាទុកដដែលសម្រាប់អ្នកខ្លំមើលការបោះឆ្នោតនៃអង្គការ Netflix លោកសំគុណធីមីមិនយល់ដូចនេះទេលោកសំគុណធីមីយល់ថាប្រសិនបើគេរំលាយគណៈបកសង្គ្រោះជាតិគឺសមាជិកគូជបដែលជាកូតាមកពីគណៈបកនេះនឹងត្រូវរំលាយទៅតាមនោះដែរប៉ុន្តែលោកព្រមានថាប្រសិនបើសមាជិកគូជបដែលមានការគ្រប់គ្រងពីសហគមន៍អន្តរជាតិផងនោះត្រូវបានរំលាយលោកថាការបោះឆ្នោតនឹងជួបបញ្ហាចំណែកលោកហងពុធាអ្នកនាំពាក្យគូជបដែលថាលោកមិនបានលើសម្ដីលោកជាមយប់ផ្ទាល់លោកសូមមិនបង្ហាញជំហរតំណាងឲ្យសមាជិកគូជបទាំងអស់នោះទេតែលោកថាត្រូវរងចាំពិនិត្យមើលច្បាប់ដែលបានអនុម័តនោះមកដល់ដៃសិនសូមជម្រាបជូនថាតំណាងរាជគណៈបកប្រជាជនកម្ពុជាបាននាំគ្នាលើកដៃអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ចំនួន4នៅសប្តាហ៍នេះដែលមានខ្លឹមសារបើកផ្លូវឲ្យយកអាសនៈរបស់គណៈបកដែលត្រូវរំលាយទៅចែកឲ្យគណៈបកដទៃទៀតដែលមិនបានជាប់ឆ្នោតប៉ុន្តែការអនុម័តច្បាប់នេះត្រូវរងការរិះគន់ពីក្រសួងការបរទេសអាមេរិកសហភាពអឺរ៉ុបនិងគណៈបកប្រឆាំងនៅកម្ពុជាលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនៃសហភាគីសិង្ហបុរីលោកវិវិនបាឡាគ្រីស្ណានកាលពីម្សិលមិញបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាស្ដីពីការពិគ្រោះយោបល់ផ្នែកនយោបាយក្រោយពិធីចុះហត្ថលេខារវាងប្រមុខការទូតទាំងពីរលោកជុំសន្ទ្រីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានថ្លែងថាអនុសារណៈយោគយល់គ្នានេះនឹងបង្កើនការជួបពិគ្រោះយោបល់ផ្នែកនយោបាយរវាងក្រសួងការបរទេសទាំងពីរដែលផ្ដោតសំខាន់ទៅលើកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុននិងឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជានៅថ្ងៃនេះនឹងចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីការពិគ្រោះយោបល់ថ្នាក់ឧត្តមមន្ត្រីរវាងក្រសួងការបរទេសកម្ពុជានិងក្រសួងការបរទេសនិងពាណិជ្ជកម្មអូស្ត្រាលីការចុះហត្ថលេខាលើអនុសារណៈនេះនឹងកំដត់នូវជំហានថ្មីមួយក្នុងការពង្រឹងទំនាក់ទំនងមិត្តភាពនិងពង្រឹងកិច្ចសហប្រតិបត្តិការដែលមានស្រាប់រវាងប្រទេសទាំងពីរនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី18តុលានេះតាក់ទងនឹងទាហានមួកខៀវកម្ពុជាដែលបានពលីជីវិតនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលវិញលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជានៅរុស្ស៊ីនេះនឹងអញ្ជើញជាអធិបតីក្នុងពិធីប្រគល់ប្រាក់សំណងជូនក្រុមគ្រួសារសពដែលបានពលីជីវិតក្នុងពេលបំពេញបេសកកម្មរបស់អង្គការសហប្រជាជាតិសូមរំលឹកជូនថាទាហានមួកខៀវកម្ពុជាចំនួន4រូបត្រូវបានសម្លាប់នៅក្នុងការវាយប្រហារមួយដែលក្រុមអូទៀនកាលពីខែឧសភាឆ្នាំ2017លោកឧត្តមសេនីយ៍ផលសមនអ្នកនាំពាក្យកងទ័ពមួកខៀវកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះថាកម្មវិធីនេះយើងរៀបចំនៅម៉ោងពីរសៀលនេះក្រោមអធិបតីភាពរបស់អាដាមប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការហើយក៏ជាប្រធានគណៈកម្មការដែលទទួលខុសត្រូវក្នុងការប្រជុំកម្លាំងទទួលរួមអង្គការសហជីវជាតិអាដាមតាមនីតិវិធីហេតុអីបានជាមើលទៅហាក់ដូចជាមានការយឺតយូរចំពោះការប្រគល់ប្រាក់សំណងនេះតើយ៉ាងម៉េចទេរឿងនឹងឯងការដែលយើងធ្វើពិធីប្រគល់នេះគឺថាដូចមិនយូរទេព្រោះនីតិវិធីនេះគឺយើងត្រូវធ្វើបំពេញបែបបទហើយអង្គការសហជីវជាតិដូចជាអ្នកផ្ដល់ជូនយើងរំចាំតែពេលវេលាលោកបានផ្ដល់ថវិកាមកឲ្យយើងបានយើងធ្វើពិធីប្រគល់ជូនទៅដល់គ្រួសារយុទ្ធជនពលីរបស់យើងបាទអញ្ចឹងការប្រគល់នេះធ្វើឡើងដល់យុទ្ធជនពលីទាំង4រូបឬក៏មានខ្លះទេបាទថ្ងៃនេះយើងធ្វើពិធីប្រគល់ជូនគ្រួសារសពពលីទាំង4គ្រួសារតែម្ដងអាដាមបើតាមខ្ញុំចាំកាលពីលើកមុនអង្គការសហប្រជាជាតិបានប្រគល់ជូនសំណងចំនួន$70,000ដល់សពយុទ្ធជនលៀងពលីម្នាក់រួចហើយលើកនេះតើថវិកាដូចគ្នាទេអាដាមបាទកម្មវិធីដែលយើងប្រគល់ទទួលពីអង្គការសហជាតិដើម្បីតំណងយើងធ្វើបាន2លើកមកហើយយើងសងសំណង$75,000លើកទី2ចំនួន$70,000ហើយនេះក៏ជាលើកទី3ដែលយើងធ្វើរួមចំនួន4គ្រួសារដែលលោកបានពលីនៅក្នុងបេសកកម្ម
ក្រមឆាត់អង្គការសហជីវជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលបាទអញ្ចឹងមួយគ្រួសារក៏បានប្រហែលជា$70000ដូចគ្នាដែរបាទប្រហែលជាយើងមិនចង់ច្បាស់កាត់បានប្រហែលមិនទាន់និយាយមុនបានទេបាទតែដល់ពេលយើងទទួលពិធីតែម្ដងប្រហែលជាមិនលើសខ្វះទេបាទអរគុណញឹមសុផលបានរៀបចំប្រសាសន៍លោកឧត្តមសេនីយ៍ផលសាម៉ុនខុទ្ទកាលឡាយលោកបណ្ឌិតរដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានព្រមានចាត់វិធានការនិងដកតំណែងទីប្រឹក្សាទាំងឡាយណាដែលយកតំណែងទីប្រឹក្សាជំនួយការទៅប្រព្រឹត្តអំពើខុសច្បាប់ឬប៉ះពាល់ដល់ថ្នាក់ដឹកនាំតាមលិខិតចុះថ្ងៃទី16តុលាខុទ្ទកាលឡាយបញ្ជាក់ថាមានទីប្រឹក្សានិងជំនួយការមួយចំនួនតូចមិនបានបំពេញភារកិច្ចឲ្យបានល្អហើយថែមទាំងបានប្រើប្រាស់តួនាទីនេះធ្វើសកម្មភាពអសកម្មនានាដូចជាការកាងអំពើបទល្មើសផ្សេងៗឬអន្តរាគមន៍ទៅស្ថាប័នមានសមត្ថកិច្ចក្នុងបំណងស្វែងរកផលប្រយោជន៍លាភសក្ការៈផ្ទាល់ខ្លួនខុទ្ទកាលឡាយលោកសខេងបញ្ជាក់ថាករណីដែលមានអ្នកប្រព្រឹត្តតទៅទៀតខុទ្ទកាលឡាយនឹងបន្តអនុវត្តដាក់ទណ្ឌកម្មតាមវិន័យរដ្ឋបាលឬក្នុងករណីធ្ងន់ធ្ងរនិងគោរពសារសុំយោបល់ពីលោកសខេងដើម្បីបញ្ចប់មុខតំណែងតែម្ដងនាយឧត្តមសេនីយ៍នៃសាវឿនអគ្គស្នងការនគរបាលជាតិនៅថ្ងៃទី18តុលានេះបានថ្លែងបញ្ជាក់ថាកម្លាំងនគរបាលចំនួន73000នាក់ត្រូវបានត្រៀមដើម្បីការពារនិងរក្សាសន្តិសុខជូនប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកលេងកម្សាន្តនៅក្នុងពិធីបុណ្យអុំទូកដែលនឹងឈានចូលមកដល់នាពេលដ៏ខ្លីខាងមុខនេះការថ្លែងបញ្ជាក់យ៉ាងដូចនេះធ្វើឡើងនៅក្នុងឱកាសអញ្ជើញជួបជុំជាមួយថ្នាក់ដឹកនាំនគរបាលជាតិនិងស្នងការរាជធានីខេត្តដើម្បីត្រួតពិនិត្យលើសភាពការកើតឡើងថ្មីៗនៅក្នុងប្រទេសកម្ពុជាព្រឹត្តិការណ៍មហោស្រពរូបថតភ្នំពេញបានត្រឡប់មកវិញហើយនៅឆ្នាំ2017នេះចាប់ផ្ដើមពីថ្ងៃសៅរ៍ទី21ដល់ថ្ងៃច័ន្ទទី23តុលាខាងមុខនៅក្នុងពិធីមហោស្រពនេះស្នាដៃសិល្បៈរបស់ក្រុមសិល្បករកម្ពុជាចំនួន5រូបនិងអន្តរជាតិ25រូបនឹងត្រូវដាក់បង្ហាញនៅលើផ្ទាំងសម្ពុតសនៅទីតាំងចំនួន10កន្លែងនៅទូទាំងរាជធានីភ្នំពេញអំរចនាជូនព័ត៌មាននេះនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃពុធនេះវិទ្យាស្ថានបារាំងនៅកម្ពុជានិងសមាគមរូបថតភ្នំពេញបានប្រកាសជាផ្លូវការនៅការរៀបចំមហោស្រពរូបថតភ្នំពេញសម្រាប់ឆ្នាំ2017រៀបចំឡើងជាលើកទី8ចាប់តាំងពីឆ្នាំ2008មកមហោស្រពរូបថតភ្នំពេញនៃឆ្នាំនេះនឹងដាក់តាំងបង្ហាញស្នាដៃសិល្បៈថតរូបនៅទីតាំងសាធារណៈចំនួន10កន្លែងក្នុងទីក្រុងភ្នំពេញរាប់ចាប់តាំងពីរបងស្ថានទូតបារាំងរបងវិទ្យាស្ថានបារាំងនៅកម្ពុជាមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រនិងសាកលវិទ្យាល័យភូមិន្ទភ្នំពេញជាដើមអនុប្រធានសមាគមរូបថតភ្នំពេញលោកសុវណ្ណភីឡុងបានគូបញ្ជាក់ថាមហោស្រពរូបថតនេះបង្កើតឡើងដើម្បីផ្ដល់ឱកាសឲ្យអ្នកថតរូបខ្មែរមានឱកាសបង្ហាញស្នាដៃរបស់ខ្លួនជូនសាធារណជនមិនត្រឹមតែប៉ុណ្ណោះតាមរយៈព្រឹត្តិការណ៍នេះលោកសង្ឃឹមថាសិល្បករអ្នកថតរូបខ្មែរនិងអន្តរជាតិសរុប30រូបនឹងមានឱកាសជួបគ្នាផ្លាស់ប្ដូរបទពិសោធន៍ដើម្បីអភិវឌ្ឍស្នាដៃសិល្បៈរបស់ពួកគេបន្ថែមទៀតសម្រាប់អនុប្រធានសមាគមរូបថតភ្នំពេញរូបនេះការចូលរួមរបស់សិល្បករអ្នកថតរូបខ្មែរមានសារៈសំខាន់ខ្លាំងណាស់ហើយលោកចង់ឲ្យអ្នកថតរូបខ្មែរចូលរួមនៅក្នុងមហោស្រពរូបថតភ្នំពេញឲ្យបានកាន់តែច្រើនខណៈនៅឆ្នាំនេះសិល្បករអ្នកថតរូបខ្មែរដែលចូលរួមមានចំនួនតែ5រូបប៉ុណ្ណោះត្បិតតែមានចំនួនតិចក៏ពិតមែនប៉ុន្តែសិល្បកររូបថតខ្មែរដែលចូលរួមនៅក្នុងមហោស្រពរូបថតភ្នំពេញឆ្នាំ2017នេះបានលើកយកនៅរូបថតដ៏គួរឲ្យចាប់អារម្មណ៍មកដាក់បង្ហាញជូនសាធារណជនក្នុងនោះយុវសិល្បករលោកសួនសាយ័នតាំងបង្ហាញរូបថតពណ៌សខ្មៅរបស់ខ្លួននៅឯកោះពេជ្រនិងលោកគឹមហាក់ដែលជាសមាជិកម្នាក់នៃស្ទូឌីយោរូបភាពដាក់បង្ហាញស្នាដៃស្ដីពីអគារប៊ូឌីងសនៅឯមជ្ឈមណ្ឌលបុប្ផាណាជាដើមចំណែកអ្នកថតរូបអន្តរជាតិមាន25រូបមកពីប្រទេសបារាំងអង់គ្លេសជប៉ុនវៀតណាមនិងប្រទេសដទៃទៀតក្រៅពីការដាក់តាំងបង្ហាញស្នាដៃរូបថតព្រឹត្តិការណ៍មហោស្រពរូបថតភ្នំពេញក៏មានរួមបញ្ចូលនៅកម្មវិធីផ្សេងៗទៀតផងដែរដូចជាកម្មវិធីចាក់បញ្ចាំងរូបថតព្រមជាមួយការប្រគំតន្ត្រីផ្ទាល់ជំនួបសិល្បករថតរូបនិងការចាក់បង្ហាញរូបថតដែលត្រូវបានជ្រើសរើសជាដើមកម្ពុជាក្រុងប្រើប្រាស់ប្រព័ន្ធផ្កាយរណបដើម្បីគ្រប់គ្រងទិន្នន័យគម្របព្រៃឈើនៅកម្ពុជាដោយមានរាជរដ្ឋាភិបាលជប៉ុនជាអ្នកចេញថ្លៃចំណាយលើការទិញទិន្នន័យដែលថតបានដោយផ្កាយរណបរបស់សហរដ្ឋអាមេរិកសូមបញ្ជាក់ថាកន្លងមកអង្គការចៃការរួមនឹងអង្គការមួយចំនួនទៀតក៏បានជួយកសាងសមត្ថភាពបច្ចេកទេសប្រើឧបករណ៍សម្រាប់វាស់វែងផ្ទាំងផ្ទាត់ព្រៃឈើនិងបង្កើតប្រព័ន្ធតាមដានព្រៃឈើនៅកម្ពុជាផងដែរ
រដ្ឋាភិបាលអាមេរិកតាមរយៈទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID ប្រចាំកម្ពុជាបានផ្ដល់កម្ចី$15 លានដល់ប្រទេសកម្ពុជាសម្រាប់លើកកម្ពស់វិស័យកសិកម្មនៅក្នុងខេត្តសៀមរាបបាត់ដំបងកំពង់ធំនិងពោធិ៍សាត់តាមសេចក្តីប្រកាសព័ត៌មានរបស់ USAID ប្រចាំកម្ពុជាចុះថ្ងៃទី17 តុលាកម្មវិធីដែលមានរយៈពេល7 ឆ្នាំនេះសម្ដៅដោះស្រាយកង្វះហិរញ្ញវត្ថុសម្រាប់វិស័យដ៏មានសារៈសំខាន់នេះនាពេលបច្ចុប្បន្នសូមជម្រាបជូនថាចាប់តាំងពីឆ្នាំ2011មកទីភ្នាក់ងារ USAID បានគាំទ្រដល់វិស័យកសិកម្មនិងសន្តិសុខស្បៀងនៅតាមបណ្ដាខេត្តចំនួន4ជុំវិញបឹងទន្លេសាបតាមរយៈកម្មវិធីផ្សេងៗជាច្រើនដែលផ្ដោតសំខាន់លើគ្រួសារក្រីក្រនិងកសិករតូចតាចភ្លៀងធ្លាក់ជាបន្តបន្ទាប់នៅថ្ងៃទី18 តុលានេះបានបណ្ដាលឲ្យផ្ទះប្រជាពលរដ្ឋនៅក្នុងខេត្តបៃលិនចំនួន12ខ្នងបានរងផលប៉ះពាល់ដោយសារតែចំនួនទឹកភ្លៀងខណៈផ្លូវមួយចំនួននៅក្នុងក្រុងកំពង់ចាមខេត្តកំពង់ចាមវិញក៏កំពុងរងនៅចំនួនទឹកភ្លៀងនេះផងដែរនេះបើតាមក្រសួងធនធានទឹកនិងឧតុនិយមយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងនៅក្នុងប្រទេសសេរីបន្ទាប់ពីបានបើកយុទ្ធនាការវាយប្រហាររយៈពេលជាច្រើនខែមកកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិនិងអង្គការសង្កេតការណ៍សិទ្ធិមនុស្សសេរីបានប្រកាសឲ្យដឹងពីការដណ្ដើមបានទាំងស្រុងនៅទីក្រុងរ៉ាកាពីកណ្ដាប់ដៃអង្គការរដ្ឋអ៊ីស្លាមចំណែកកម្លាំងប្រជាធិបតេយ្យសេរីបានប្រកាសពីការកម្ចាត់ពួកជីហាតសេះសល់ចុងក្រោយនិងថាប្រតិបត្តិការសឹកនៅក្នុងទីក្រុងរ៉ាកាបានបញ្ចប់ជាផ្លូវការសូមស្ដាប់គួយគុនធីរ៉ាប្រតិបត្តិការយោធានៅរ៉ាកាបានបិទបញ្ចប់ហើយទីក្រុងរ៉ាកាទាំងមូលបានស្ថិតក្រោមការគ្រប់គ្រងរបស់កម្លាំងប្រជាធិបតេយ្យសេរីនេះជាការប្រកាសរបស់អ្នកនាំពាក្យកម្លាំងប្រជាធិបតេយ្យសេរីលោកតាតាល់ហ្វេឡូលោកតាតាល់បានបន្ថែមថាទីក្រុងរ៉ាកាបានរំដោះមែនតែកម្លាំងប្រជាធិបតេយ្យសេរីដែលរួមគ្នាដោយកម្លាំងគួកនិងអារ៉ាប់បានបន្តប្រតិបត្តិការចូលឆែកឆេរនៅតាមអគារនិងទីតាំងសំខាន់ៗមួយចំនួនពិសេសពហុកីឡដ្ឋាននិងមន្ទីរពេទ្យដែលជាកន្លែងលាក់ខ្លួនចុងក្រោយរបស់ពួកជីហាតទន្ទឹមគ្នានេះក៏នៅមានប្រតិបត្តិការបោះសម្អាតគ្រាប់មីននិងគ្រាប់បង្កាយផ្សេងទៀតដែលបង្កប់ដោយពួកជីហាតមុននឹងពួកវាដកថយព័ត៌មានផ្ដល់ដោយកម្លាំងប្រជាធិបតេយ្យស៊ីរីដឹងថាមានវត្តមានពួកជីហាតបរទេសនិងក្រុមគ្រួសាររបស់វាជាច្រើនអ្នកបានលាក់ខ្លួននៅពហុកីឡដ្ឋាននិងក្នុងមន្ទីរពេទ្យតែនៅមិនទាន់មានព័ត៌មានណាមួយដែលបញ្ជាក់ពីជោគវាសនារបស់ពួកគេនៅឡើយទេគួររំលឹកជូនថាតាំងពីមានបដិវត្តពណ៌ផ្ទុះនៅស៊ីរីក្នុងឆ្នាំ2011មកទីក្រុងរ៉ាកាបានធ្លាក់ក្រោមការកាន់កាប់របស់ក្រុមប្រឆាំងរដ្ឋាភិបាលស៊ីរីរបស់លោកប្រធានាធិបតីស៊ីរីអាសាដក្នុងឆ្នាំ2013ក្រោយមកទីក្រុងស៊ីរីមួយនេះក៏ត្រូវបានពួកជីហាតអង្គការរដ្ឋអ៊ីស្លាមវាយដណ្ដើមយកធ្វើជាទីក្រុងរបស់ខ្លួនក្នុងឆ្នាំ2014ទីក្រុងរ៉ាកាបានក្លាយជានិមិត្តរូបនៃអំពើឃោរឃៅព្រៃផ្សៃប្រព្រឹត្តដោយអង្គការរដ្ឋអ៊ីស្លាមព្រោះនៅទីនោះហើយដែលពួកជីហាតបានរៀបចំផែនការវាយប្រហារភេរវកម្មយ៉ាងមហោឈាមនៅក្នុងប្រទេសជាច្រើនពិសេសប្រទេសនៅអឺរ៉ុបតួលេខផ្ដល់ដោយកម្លាំងប្រជាធិបតេយ្យស៊ីរីឲ្យដឹងថាប្រតិបត្តិការសឹករបស់កម្លាំងប្រជាធិបតេយ្យស៊ីរីដោយមានជំនួយពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដើម្បីរំដោះទីក្រុងរ៉ាកានារយៈពេលប៉ុន្មានខែកន្លងទៅនេះអាចនឹងមានមនុស្សស្លាប់3250នាក់ក្នុងនោះមានជនស៊ីវិលចំនួន1130នាក់ប្រធានាធិបតីចិនលោកស៊ីជីនពីងក្នុងសម័យលើកទី19នៅថ្ងៃនេះបានលើកឡើងថាគណៈបកកុម្មុយនីសចិននឹងបដិញ្ញាអភិវឌ្ឍប្រទេសចិនឲ្យក្លាយទៅជាកម្ពុជាប្រទេសសង្គមនិយមទំនើបនៅពាក់កណ្ដាលសតវត្សទី21ជាការកត់សម្គាល់ប្រតិភូច្រើនជាង2000នាក់បានចូលរួមនៅក្នុងសម័យបកកុម្មុយនីសចិនក្រោមការរឹតបន្តឹងសន្តិសុខយ៉ាងតឹងរ៉ឹងការប្រជុំបិទទ្វារនេះត្រូវធ្វើឡើងក្នុងរយៈពេល5ឆ្នាំម្ដងដើម្បីកំណត់ថានរណាជាអ្នកដឹកនាំប្រទេសចិនបន្តនិងទិសដៅរបស់ប្រទេសសម្រាប់អាណត្តិបន្ទាប់ហើយសម័យគណៈបកកុម្មុយនីសចិននេះត្រូវបានគេរំពឹងថានឹងបញ្ចប់នៅសប្តាហ៍ក្រោយតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សនៅថ្ងៃអង្គារទី17តុលាបានដាក់ទណ្ឌកម្មរុស្ស៊ីចំពោះការកាត់ទោសមេប្រឆាំងនយោបាយលោកអាឡិចសេណាវ៉ានីកាលពីឆ្នាំ2014តាមបទកេងបន្លំប្រាក់ប្រមាណ$400,000ដែលនាំមកខូចខាតដល់សារខាងក្រុមហ៊ុនបារាំងប្រចាំនៅរុស្ស៊ីហើយថែមទាំងចាត់ទុកអង្គជំនុំជម្រះតុលាការរុស្ស៊ីទោសនឹងរូបគាត់ថាអយុត្តិធម៌សូមស្ដាប់កាយចយាពីទីក្រុងមូស្គូតាមយោបល់គណៈចៅក្រមនៃតុលាការអឺរ៉ុបខាងសិទ្ធិមនុស្ស CEDH សេចក្តីសម្រេចនានារបស់យុត្តាធិការរុស្ស៊ីចំពោះរូបមេប្រឆាំងនោះគឺជាការរំលោភតាមអំណាចចិត្តនិងខ្វះពិចារណាញាណប៉ុន្តែព្រមជាមួយនេះ CEDH បានប្រកាសពីភាពមិនអាចទទួលយកឡើយចំណុចក្នុងបណ្ដឹងសារទុកដាក់ដោយបងប្អូនបង្កើតណាវ៉ាល់នីដែលថាសំណុំរឿងទល់នឹងអ្នកទាំងពីរនោះផ្ដិតជាប់ដោយមូលហេតុនយោបាយអាឡិចសេណាវ៉ាល់នីដែលប្រឆាំងនឹងលោកប្រធានាធិបតីពូទីនកាលក្នុងឆ្នាំ2014ត្រូវបានតុលាការរុស្ស៊ីកាត់ទោសឲ្យជាប់ពន្ធនាគារ3ឆ្នាំកន្លះ
ដោយព្យួរទូចំណែកប្អូនប្រុសគាត់អូលេកណាវ៉ានីគឺឲ្យជាប់គុកមិនពិតរយៈពេលដូចគ្នានេះតាមបទលាងលុយនិងឆោបោកតុលាការរុស្ស៊ីបានបន្ទោសអ្នកទាំងពីរថាមិនបំពេញតាមកាតព្វកិច្ចដោយដែលមានចែងក្នុងកុងត្រាចុះក្នុងឆ្នាំ2008រវាងក្រុមហ៊ុនខ្លួននិងសាខានៃក្រុមហ៊ុនបារាំងអ៊ីវរ៉ូសេដែលកាលពីមុនជាអតិថិជនរបស់ប្រៃសណីយជាតិរុស្ស៊ីដើម្បីដឹកជញ្ជូនបណ្ដុំបញ្ចប់ទំនិញហើយជាប់ចោទជាពិសេសក្នុងការចេញវិក័យប័ត្រលើសពីថ្លៃមែនពិតប៉ុន្តែសេចក្តីសម្រេចរបស់ CEDA លើកឡើងថាសេវាផ្ដល់ដោយក្រុមហ៊ុនរបស់បងប្អូនណាវ៉ានីគឺស្របនឹងកាតព្វកិច្ចចែងក្នុងកុងត្រាទេតើសំអាងលើទល់ឲ្យប៉ុណ្នេះតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សតម្រូវឲ្យរដ្ឋរុស្ស៊ីបង់ឲ្យសម័យជនទាំងពីរនោះគឺថ្លៃសំណងប៉ះប៉ូវដែលគេបានចំណាយសម្រាប់ក្តីក្តាំក្នុងទឹកប្រាក់ 80,000 អឺរ៉ូពីក្នុងនោះ 10,000 អឺរ៉ូជាប្រាក់សងជំងឺចិត្តសម្រាប់ម្នាក់ៗក្រសួងយុតិធម៌រុស្ស៊ីបានប្រតិកម្មថាខ្លួនមានពេល3ខែសម្រាប់ដាក់ពាក្យប្តឹងតវ៉ាទៅសភាថ្នាក់លើនៃតុលាការអឺរ៉ុបខាងសិទ្ធិមនុស្សមេប្រឆាំងនៅរុស្ស៊ីអាឡេក្សេណាវ៉ានីជាអ្នកច្បាប់អាយុ41ឆ្នាំដែលកំពុងវិទ្យុទ្ធនាការដើម្បីចូលប្រឡូកក្នុងការបោះឆ្នោតប្រធានាធិបតីនៅខែមីនាឆ្នាំក្រោយតាមព្យាករណ៍ធ្វើថ្ងៃ17 ដុល្លារដោយប្រធានកោជបរុស្ស៊ីលោកស្រីអេឡាប៉ុងពីឡូវ៉ាគឺអាចខ្លាចជាបេក្ខជនបែបនេះលុះចាប់ពីឆ្នាំ2028ទៅទម្រាំគាត់រងទោសរួចស្រេចបាច់ក្នុងឋានៈជាតនដិតអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres កាលពីថ្ងៃអង្គារបានជំរុញឲ្យក្រុមប្រឹក្សាសន្តិសុខបន្ថែមកងរក្សាសន្តិភាពអង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលចំនួន900នាក់បន្ថែមទៀតការប្រកាសរបស់លោក Antonio នេះពេលនេះក្រោយមានការព្រមានអំពីហានិភ័យនៃការបោះសម្អាតជនជាតិភាគតិចនៅក្នុងប្រទេសនេះលោក Antonio បានកត់សម្គាល់ទៀតថាចាប់តាំងពីចុងឆ្នាំ2016ស្ថានភាពសន្តិសុខកាន់តែយ៉ាប់យ៉ឺននៅរដ្ឋធានីនៅក្នុងប្រទេសអាហ្វ្រិកកណ្ដាលយ៉ាងហោចណាស់មនុស្សចំនួន45នាក់បានស្លាប់នៅក្នុងហេតុការណ៍ភ្លើងឆេះព្រៃនៅក្នុងប្រទេសប៉ូទុយហ្គាល់និង4នាក់ផ្សេងទៀតនៅភាគខាងជើងនៃប្រទេសអេស្ប៉ាញភ្លើងឆេះព្រៃនេះបានកើតឡើងតាំងពីចុងសប្តាហ៍មកម្លេះហើយនៅតែបន្តអូសបន្លាយមកទល់ពេលនេះយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីនលោកប្រធានរដ្ឋហ្វីលីពីនឌូតេតេបានប្រកាសនៅថ្ងៃអង្គាររំដោះបានទីទាំងស្រុងទីក្រុងម៉ាឡាវីដែលធ្លាក់ក្នុងដៃពួកប្រដាប់អាវុធអ៊ីស្លាមជននិយមស្ថិតនៅអង្គការរដ្ឋអ៊ីស្លាមកាលពីខែឧសភាមុនប៉ុន្តែយោធាហ្វីលីពីននៅមានបេសកកម្មសំខាន់មួយទៀតគឺតាមប្រម៉ែងជនជីហាតជាតិម៉ាឡេស៊ីម៉ាមូតអាម៉ាតដែលនឹងក្លាយជាមេការថ្មីរបស់អង្គការរដ្ឋអ៊ីស្លាមប្រចាំតំបន់អាស៊ីអាគ្នេយ៍វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃវ៉ាន់សុគន្ធានឹងចោទសួរថាហេតុអ្វីបានជាមន្ត្រីសាធារណៈអាចប្រើប្រាស់កំភ្លើងបាញ់ប្រហារដោយសេរីក្រោយមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលអៀងសុមិញនិងមានបទអន្តរាគមន៍អំពីសម័យកុម្មុយនីសលើកទី19ឱកាសពង្រឹងអំណាចរបស់លោកស៊ីជីនពីងនាទីទស្សនៈព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយវ៉ាន់សុគន្ធានិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនឹងបានស្ដាប់នាទីសុខភាពរបស់អៀងសុមិញដែលលើកឡើងអំពីស្បោងឬថង់ប្លាស្ទិកនាំមកខូចទាំងបរិស្ថាននិងសុខភាពព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនាពេលថ្មីនេះការបាញ់សម្លាប់2ករណីបង្កឡើងដោយមន្ត្រីនៃសមត្ថកិច្ចនៅក្នុងទីក្រុងភ្នំពេញបានបង្កភាពភ្ញាក់ផ្អើលនិងការភ័យខ្លាចយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋករណីទី1គឺការបាញ់សម្លាប់បុរសម្នាក់ដោយមន្ត្រីនគរបាលព្រហ្មទណ្ឌកម្រិតស្រាលនៅកន្លែងផឹកស៊ីមួយកន្លែងនៅក្នុងសង្កាត់ស្ទឹងមានជ័យករណីទី2គឺការបាញ់សម្លាប់តារាចម្រៀងម្នាក់ដែលអតីតប្តីរបស់នាងហើយខ្មាន់កំភ្លើងដែលបានបាញ់សម្លាប់ខ្លួនឯងភ្លាមៗដែលនោះត្រូវបានគេអះអាងថាជាមន្ត្រីគយអ្នកតាមដានស្រាវជ្រាវសង្គមយល់ឃើញថាមូលហេតុដែលមានរឿងហេតុបែបនេះកើតឡើងគឺដោយសារតែមិនអាចគ្រប់គ្រងចិត្តខ្លួនឯងបាននិងគ្មានសិលធម៌ខ្ពស់ក្នុងការប្រើប្រាស់អាវុធសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់ស្គុនធាដូចតទៅជុំវិញការបាញ់បោះដោយសេរីពីសំណាក់មន្ត្រីមានសមត្ថកិច្ចមួយចំនួននេះលោកចង់កឹមអេងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានកត់សម្គាល់ឃើញដូចនេះថាយើងឃើញថាអ្នកដែលកាន់កំភ្លើងនៅប្រទេសកម្ពុជាយើងនេះមិនទាន់មានសិលធម៌ខ្ពស់ប៉ុន្មានទេអ្នកមួយចំនួនហ្នឹងបាននេះតាមនោះកាន់កំភ្លើងដើម្បីសម្ញែងគេដើម្បីប្រវត្តិគេបាទដើម្បីបង្ហាញថាខ្លួនមានអំណាចទេណាបាទ
តែចឹងហើយពួកគាត់ហ្នឹងគឺតែងតែប្រើប្រាស់នៅហិង្សាបាញ់បោះបាទតែយ៉ាងវិញទៀតយើងឃើញថាអ្នកទាំងអស់នោះពិតជាមន្ត្រីទៅទៀតហើយមន្ត្រីនោះបើសិនយើងមើលទៅទៀតគឺដោយសារតែយើងអនុវត្តមិនទាន់បានរឿងថាបើសិនជាចាប់មកធ្វើការនឹងអាវុធយុទ្ធភ័ណ្ឌអីនោះត្រូវទុកនៅរាជការណាបាទប៉ុន្តែទៅវិញគឺពួកគាត់នឹងយកតាមខ្លួនរហូតតែយកតាមខ្លួនហើយដែលធ្វើឲ្យមានបញ្ហាបើសិនគាត់នៅឆ្លៃធ្វើការកញ្ចក់ទេសកម្មចុះអីអានោះវារឿងមួយដែលអាចការប្រើប្រាស់គាត់មកថាមិនសមស្របអីអាចនឹងមានពីអ្នកគាត់ឬក៏មេក៏អីគាត់អីជួយគាត់គៀងអីចឹងដល់ទៅដល់ទៀតគឺធំអត់ធំត្រឹមគាត់ហ្នឹងហើយបាទដល់កន្លែងថាស៊ីហ្នឹងគឺតែចឹងទៅនេះអាចจะធ្វើឲ្យមានបញ្ហាចំណែកការយល់ឃើញរបស់លោកបណ្ឌិតឈុតប៊ុនថងមន្ត្រីស្រាវជ្រាវផ្នែកទំនាក់ទំនងវប្បធម៌អប់រំនិងទេសចរនៃរាជបណ្ឌិតសភាកម្ពុជាវិញរឿងដែលការយកអាវុធដែលគាត់មានសិទ្ធិប្រើប្រាស់ស្របច្បាប់ហើយយកទៅបាញ់ប្រហារទៅលើអ្នកដទៃឬមួយក៏យកទៅធ្វើបាញ់លើភរិយាខ្លួនឯងនេះជាករណីដែលធ្វើស្ដីបំផុតទេអ្វីដែលលោកឡើងគឺគាត់ថាយើងមិនអាចអនុសាសន៍នេះគឺការមិនអាចគ្រប់គ្រងខ្លួនឯងបានតែហើយមួយទៀតមិនអាចគ្រប់គ្រងខ្លួនឯងបាននោះវាជារឿងមួយតែរឿងដែលសំខាន់មួយទៀតថាតើប្រជាពលរដ្ឋដែលគាត់ទទួលបានសិទ្ធិស្របច្បាប់ប្រើប្រាស់អាវុធហ្នឹងក៏គាត់បានយល់អំពីច្បាប់យល់ពីច្បាប់នៅក្នុងការប្រើប្រាស់អាវុធហ្នឹងហើយទៅបានច្បាស់លាស់ហើយឬមួយក៏គាត់មិនយល់ច្បាប់ពីការប្រើប្រាស់អាវុធហើយក៏ថែមទៅនឹងការមិនអាចគ្រប់គ្រងខ្លួនឯងបានដោយសារគាត់តែរឿងមួយចំនួនដែលកើតឡើងគាត់សម្រេចចិត្តធ្វើបែបនេះអានោះក៏ជាហានិភ័យខ្ពស់សម្រាប់សង្គមយើងពីព្រោះតែថ្ងៃនេះដូចជាស្ដីផ្ដាល់នៅលើបានលើយើងឃើញថាមានការបាញ់បោះជាបន្តបន្ទាប់ហើយមានទាំងមន្ត្រីស៊ីវិលដែលមានសិទ្ធិប្រើប្រាស់អាវុធហើយនឹងមានទាំងមន្ត្រីជាស្មារតីជំនាញប្រាប់ដែលមានសិទ្ធិប្រើប្រាស់អាវុធហ្នឹងក៏បានធ្វើទៅប្រើប្រាស់មិនស្អាតច្បាស់តែដូច្នេះខ្ញុំគិតថាវាជារឿងមួយដែលយើងត្រូវតែធ្វើអ្វីមួយយ៉ាងដើម្បីកាត់បន្ថយរឿងហ្នឹងបាទតាមច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់រំសេវក្រសួងមហាផ្ទៃគឺជាអ្នកទទួលខុសត្រូវចំពោះការប្រើប្រាស់អាវុធរបស់កងកម្លាំងនគរបាលជាតិស្ថាប័នសាធារណៈមន្ត្រីនិងជនស៊ីវិលលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានលើកឡើងចំពោះបញ្ហាបាញ់សម្លាប់ដ៏សាហាវទាំងនេះបែបនេះថាជារួមវាមានព្រោះវាធ្លាប់តាមមួយវាជារឿងមួយដែលយើងគួរសង្ស័យហើយប៉ុន្តែយើងក៏បានខិតខំមកនេះក៏ដោយសារខំមកយើងបានបណ្ដឹងការត្រួតពិនិត្យនេះវាធ្លាប់មួយវត្តនោះវាមាននៅក្នុងមនុស្សឬកាន់តាហ្នឹងហើយតែកម្មអាចជាមនុស្សស្អាតរបស់គាត់ទៅទៀតគួរហ្នឹងណាបាទពីអាវុធទៅតាមកម្មវាមានសំទៀតមនុស្សឲ្យយើងអាចគ្រប់គ្រងមនុស្សតាមបានរាប់ពាន់តែការអាវុធមួយយើងនិយាយអាវុធអត់ទៅវាតែយើងអាចធ្វើបានហ្នឹងហើយមនុស្សការនៅមើលខណ្ឌធម្មតាយើងអាចគ្រប់គ្រងចិត្តបានទេមនុស្សតាមអ្នកដល់ពីហ្នឹងចិត្តខាងមើលគេខោវាមូលបាំងទៅដល់ផ្លាត់ចាប់តែវិការនៃផ្លាត់ទៅនេះគេគិតថាសំខាន់បំផុតកុំឲ្យតែបុគ្គលនៅក្នុងស្បែកទៅអ្នកដែលមានសិទ្ធិប្រើប្រាស់អានេះជារឿងមួយតែយើងត្រូវគិតគួរណាជាការកត់សម្គាល់ការបាញ់បោះដោយសេរីមិនញញើសច្បាប់ពីសំណាក់មន្ត្រីសាធារណៈទាំងពីរករណីនេះមិនមែនជាករណីថ្មីថ្មោងដែលគេទើបតែឮនៅពេលនេះទេពលគឺកន្លងមកករណីបែបនេះក៏ធ្លាប់កើតមានជាហូរហែមកផងដែរអ្នកតាមដាននិងស្រាវជ្រាវសង្គមអះអាងថាប្រសិនបើករណីនេះនៅតែបន្តកើតមាននោះវានឹងធ្វើប៉ះពាល់យ៉ាងខ្លាំងដល់សង្គមលោកបណ្ឌិតឈុតប៊ុនថងតាមចិត្តនៅក្នុងជាការកាត់ឡើងញឹកញាប់តរទីធ្វើឲ្យប្រជាពលរដ្ឋមានការខឹងខ្លាចដល់ស្លាប់ហើយអត់ដូចជាអាចថាបាត់បង់ជំនឿទៅលើអ្នកដែលមានសិទ្ធិប្រើប្រាស់អាវុធហ្នឹងរួមទាំងបុគ្គលឯកជនប្រើប្រាស់អាវុធហើយក៏អាចថាជាបុគ្គលជាអ្នកប្រើប្រាស់អាវុធតែមានអាវុធស្របច្បាប់ហើយក៏ប្រើប្រាស់ខុសច្បាប់តែអញ្ចឹងវាធ្វើឲ្យប្រជាពលរដ្ឋហ្នឹងទីមួយក៏ភ័យខ្លាចទីពីរក៏អត់មានចិត្តចំពោះលោកយ៉ាងកំឯងប៉ះពាល់ទី1គឺប៉ះពាល់ដល់សម្បត្តិច្បាប់សាធារណៈជាទូទៅដែរបាទហើយក៏មួយទៀតគឺធ្វើឲ្យប្រជាពលរដ្ឋនឹងអស់ជំនឿទុកចិត្តទៅលើអ្នកកាន់កំភ្លើងហ្នឹងបាទព្រោះអ្នកកាន់កំភ្លើងនោះថាតើអ្នកកាន់កំភ្លើងនោះដើម្បីការពារសន្តិសុខជូនប្រជាពលរដ្ឋឬក៏អ្នកកាន់កំភ្លើងនោះដើម្បីធ្វើទុកបុកម្នេញទៅដល់ប្រជាពលរដ្ឋហើយមិនតែប៉ុណ្ណោះគឺទៅប្រើប្រាស់កំភ្លើងទៅតាមអារម្មណ៍របស់ខ្លួនឯងមិនមែនប្រើប្រាស់កំភ្លើងទៅតាមបទបញ្ជារបស់អង្គភាពទេបាទ
នេះជារឿងមួយសំខាន់វាអាចគ្រោះថ្នាក់ខ្លាំងណាស់កាលណាគាត់ប្រើកំភ្លើងដើម្បីបំរើឲ្យអារម្មណ៍របស់គាត់បំរើឲ្យគោលបំណងចង់ខ្លួនរបស់គាត់អាហ្នឹងគឺជាគ្រោះថ្នាក់មួយសម្រាប់ជាប្រវត្តិសម្រាប់សហគមន៍សម្រាប់អ្នកដែលរស់នៅក្បែរគាត់នឹងបាទលោកយ៉ងកឹមអេងបន្តទៀតថាម្យ៉ាងវិញទៀតខ្ញុំថាបើសិនជានៅក្នុងនោះដែរគឺអាចវានឹងមានផលប៉ះពាល់មួយទៀតដែរបាទវាអាចថាបើសិនជាម្នាក់អាចយកទៅបាញ់ទៅបោះអីតាមទៅចិត្តឲ្យអត់មានវិធានការតទៀតទៅធ្វើនោះវាអាចនឹងរីកដាលបាទអាចរីកដាលហើយធ្វើឲ្យវាមានបញ្ហានៅក្នុងសង្គមយើងជាពិសេសគឺអាចនឹងជាបរិបទឃើញអ្នកដែលកាន់កំភ្លើងនោះខ្លាចហើយតែការដាក់ខ្លាចគឺរកជាបរិបទអត់ជាទុចិត្តយើងរកកិច្ចសហប្រតិបត្តិការចំពោះជាបរិបទក្នុងការពារសន្តិសុខសម្រាប់ក្នុងសាធារណៈអត់បានទេបាទនេះជារឿងមួយសំខាន់ដូច្នេះហើយដើម្បីជៀសវាងការប្រើប្រាស់អាវុធមិនត្រឹមត្រូវតទៅទៀតសម្រាប់លោកបណ្ឌិតឈុតបន្ថងលោកបានឲ្យជាយោបល់ដូចថាទីមួយខ្ញុំគិតថាយើងគួរតែបង្កើនការផ្សព្វផ្សាយពីច្បាប់ប្រើប្រាស់អាវុធនឹងឲ្យបានស្ដាប់នោះឲ្យគាត់យល់ទីមួយថាប្រសិនជាគាត់ប្រើប្រាស់ខុសច្បាប់ហ្នឹងតែគាត់ត្រូវមានទុកទណ្ឌអីខ្លះហើយទីពីរខ្ញុំមិនដឹងថាយើងត្រូវធ្វើយ៉ាងណាទេប៉ុន្តែត្រូវតែគិតថាមុននឹងអាជ្ញាធរលោកអនុញ្ញាតឲ្យបុគ្គលណាម្នាក់ប្រើប្រាស់អាវុធហ្នឹងគួរតែសិក្សាលម្អិតថាតើប្រសិនជាអាជ្ញាធរលោកផ្ដល់សិទ្ធិឲ្យបុគ្គលហ្នឹងកាន់អាវុធតែបុគ្គលហ្នឹងអាចនឹងយកទៅប្រើប្រាស់ដោយប្រសិទ្ធប្រធានដែលទីអាហ្នឹងវាជារឿងលំបាកសម្រាប់អាជ្ញាធរប៉ុន្តែគឺជារឿងដែលគួរធ្វើដែរយើងអាចសិក្សាពីប្រវត្តិពីអត្តចរិតរបស់គាត់ទៅបីថាគាត់មានលក្ខណៈមួយដែលច្បាប់អនុញ្ញាតឲ្យប៉ុន្តែអាចមានលក្ខខណ្ឌណាមួយមិនស្របទេដូចថាហើយចាត់ជេរឆាវឬអ្វីហ្នឹងមិនគួរអនុញ្ញាតតែអាហ្នឹងត្រូវតែពិនិត្យមើលលោកឈុតបន្ថងបន្ថែមទៀតថាគួរតែមានការអប់រំអំពីការដោះស្រាយជំនួសទីនៃការឡើងតាមពិតរឿងនេះវាមិនមែនជារឿងថ្មីទេដូចជាពុទ្ធអង្គរកឃើញយូរហើយពីរឿងថាមានរូបមានទុកតែណាក៏មានទុកដែរណាក៏មានបញ្ហាដែរប៉ុន្តែហើយយើងគួរដោះស្រាយតាមរបៀបណាតាមហើយគួរតែមានការសិក្សាទៅលើករណីដែលកើតឡើងគឺជាករណីធ្វើអត្តឃាតក៏មានករណីបាញ់ប្រឡងមកគួរតែមានការសិក្សាលម្អិតពីជំរៅខាងផ្នែកវិទ្យាសាស្ត្រទៅចាប់ទៅនឹងទស្សនវិជ្ជាឬក៏ចិត្តវិទ្យាទៅលើបុគ្គលទាំងអស់ហ្នឹងហើយជំរុញឃើញបញ្ហាយើងផ្សព្វផ្សាយយើងដោះស្រាយឲ្យប្រជាពលរដ្ឋដែលលោកមានបញ្ហាហ្នឹងគឺដោះយ៉ាងម៉េចកុំឲ្យគាត់ក៏អាផ្លូវតែហ្នឹងគឺឲ្យមានការបាញ់បោះហ្នឹងក៏កាន់តែកើនឡើងគឺអត្តភាពឬក៏ការធ្វើភាពបែបហ្នឹងកាន់តែច្រើនដែរអញ្ចឹងគឺតែមានការសិក្សាមួយលម្អិតហើយចែករំលែកព័ត៌មាននេះទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យគាត់ភ្ញាក់រលឹកឡើងវិញថាដល់ពេលគាត់មានបញ្ហាអញ្ចឹងតែគាត់ដោះស្រាយយ៉ាងម៉េចហើយគឺនរណាម្នាក់មិនមានបញ្ហាទេនរណាក៏មានបញ្ហាដែរប៉ុន្តែតែយើងត្រូវដោះស្រាយបញ្ហានោះតាមរបៀបណាជាយោបល់របស់ខ្ញុំសម្រាប់លោកយ៉ងកមេងហើយខ្ញុំថាគួរតែថាបានរដ្ឋដែលពាក្យคนទាំងអស់តែពាក្យคนនឹងការប្រើអាវុធចិត្តទូទាំងអស់ហ្នឹងគួរតែមានវិធានការពិសេសមួយបាទដើម្បីដាក់បញ្ជាតឹងរឹងទៅដល់ពួកមន្ត្រីទាំងអស់ហ្នឹងណាថាកុំឲ្យប្រើអាវុធបាញ់បោះផ្ដេសផ្ដាសបើសិនទៅបាញ់ប្រើអាវុធដេកផ្ដាសបាទអាហ្នឹងត្រូវតែមានដាក់ទោសទណ្ឌឲ្យធ្ងន់បាទអាហ្នឹងគឺរឿងសំខាន់រឿងទី2ខ្ញុំថាគួរតែប្រមូលទុកនៅកន្លែងទៅចាប់មកធ្វើការគឺឲ្យគាត់យកអាវុធមកទុកនៅកន្លែងបាទមិនឃើញយកមកទុកនៅកន្លែងទេគឺត្រូវដាក់ការផាកពិន័យឲ្យបានធ្ងន់ធ្ងរយ៉ាងទៅបាទចឹងឬក៏ដាក់ទូទាត់បានធនធានបាទនេះជារឿងមួយសំខាន់បាទអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានបញ្ជាក់ឲ្យដឹងថាស្ថាប័នមានសមត្ថកិច្ចតែងតែណែនាំដល់មន្ត្រីរបស់ខ្លួនជានិច្ចអំពីការប្រើប្រាស់អាវុធក៏ប៉ុន្តែវានៅតែមានករណីផ្្លាត់មួយដដែលគឺក្នុងអង្គភាពមួយយើងបានតែបានរយយកថាเขาឲ្យជឿរបស់អង្គភាពមួយប្រើប្រាស់អាវុធហើយជាប្រជុំផ្លាស់ប្ដូរគ្រប់យ៉ាងនេះថាយើងកាត់ណាមកជាចាំអំពីការប្រើប្រាស់អាវុធហ្នឹងអង្គភាពនឹងអ្នកណាដែលមានអាវុធយកទៅតាមឯទីចាប់ឲ្យទៅប្រកួតប្រអង្គភាពវិញយើងអាចធ្វើជាប្រចាំដែរប៉ុន្តែដូចបើយើងធ្វើជាមានការផ្្លាត់ជាមានការឆ្លាយណាស់តែតែយកទៅទីអ្នកចាប់ឆ្លាយគាត់ទៅវិញចឹងពួកគាត់ទៅសារជាមួយណាប៉ុន្តែនៅនេះគេត
ការងារវត្តរបស់វាឬការកាប់ធ្វើកៅធ្វើជាយ៉ាងទៅអស់ពីអ្នកទៀត ជាមួយគ្នានេះលោកខៀវសុភ័ក្រក៏បានណែនាំដល់មន្ត្រីសាធារណៈទាំងអស់ឲ្យប្រព្រឹត្តអាវុធឲ្យបានត្រឹមត្រូវបើពុំដូច្នោះទេអាវុធនឹងនាំទុកមកដាក់ខ្លួនជាមិនខាន ទីមួយគឺយើងអ្នកការកាប់អាវុធហ្នឹងគឺទៅសម្រាប់ថាមានរូបប្រើប្រាស់ក្នុងករណីដែលយើងត្រូវប្រើប្រាស់เขาថាហាមដាច់ខាតការប្រើប្រាស់យកទៅសម្រាប់គេឬក៏ចប់កាន់អាវុធជុំពេលទៅវត្តមកគ្រប់តនទៅហើយយកអស់ដាក់តាមខ្លួនទៅកាន់ទៅចាប់ឲ្យកុំដាក់តាមខ្លួនទៅបងទៅទុកយើងគ្មានទៅចោលផ្លន់អីណាហើយវាចោលផ្លន់នេះយើងមានឯកជីវិតបាញ់ចោលសម្រាប់នៅកន្លែងក៏អត់មានទេនឹងគឺចោលតែចែកទេតែយើងសូមឲ្យប្រើប្រាស់ឲ្យបានត្រឹមត្រូវទៅពីមេកម្មសម្រាប់ចការពារបម្រើបេសកកម្មទេមិនអាចយកទៅណាប្រើប្រាស់រហូតដល់វាលោកគ្មានស្វិតសិតទៅមិនព្យួងវាទៅជាប់គប់ណាបាទថាជួងអាវុធគេហើយយ៉ាងไรវាខ្ញុំជាដើមខ្ញុំដើមតែមានអាវុធពេលមានអាវុធនោះដូចមើលទៅមានអាវុធដូចមានមើលមកអ្នកឬ10អ្នកនៅជាមួយចឹងប៉ុន្តែសំខាន់បំផុតគាត់យ៉ាងមានអាវុធគឺមានអ្នកការពារវាគាត់ខកក្តៅចិត្តតែបើប្រើប្រាស់ខកអាហ្នឹងយើងទៅជាអាវុធធ្វើបាបយើងវិញហើយអាវុធដែលជួយយើងមែនគឺតែយើងប្រើត្រូវប៉ុន្តែយើងប្រើប្រាស់ខុសគឺអាវុធទាំងឯងធ្វើយើងមានទស្សនវិជ្ជាជាមួយផ្លូវច្បាប់ហ្នឹង ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 និងពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 និងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវេញូលីកាហ្វេដែលម៉ាស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 011 816 222 និង 011 816 222 Cooling Film មានសេវាបិទ sticker ទប់កម្មអ្នកស្មី UV បាន 100% កាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមាន sticker សុវត្ថិភាពការពារបែកកញ្ចក់សូមទាក់ទងតាមទូរស័ព្ទលេខ 092 99 88 77 ឬ 093 22 0023 សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនេរីខ្មែរឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជាផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់$500លោកអ្នកនឹងទទួលបានឆ្នាំសំណាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្ត ទេសនាព្រឹត្តិការណ៍ពិភពលោក ពេលកាំងនឹងត្រូវលាកម្រាលព្រំក្រហមទទួលប្រតិភូដែលមកចូលរួមក្នុងសមាជិកលើកទី19ចាប់ពីថ្ងៃពុធទី18តុលានេះតទៅនេះជាពេលវេលាដ៏សំខាន់សម្រាប់បរិយាខ្លាំងចិនស៊ីជីនពីងដែលនឹងត្រូវជ្រើសតាំងឲ្យបន្តតំណែងអាណត្តិទី2ដោយស្វ័យប្រវត្តិប៉ុន្តែចំណោទនៅត្រង់ថាតើលោកស៊ីជីនពីងអាចនាំមនុស្សចំណិតរបស់ខ្លួនឲ្យបានចូលរួមក្នុងក្រុមអ្នកដឹកនាំបកបានដែរឬទេសូមស្ដាប់ការអធិប្បាយរបស់អ៊ីងសុកមិញដូចតទៅ គ្មានអ្នកជំនាញពេកកាំងណាម្នាក់អាចស្មានដឹងជាមុនថាតើប្រតិភូដែលគេជ្រើសចម្រាញ់ឲ្យមកចូលរួមនៅក្នុងសមាជទាំង 2287 នាក់នឹងត្រូវតស៊ូមតិយ៉ាងដូចម្តេចក្នុងរយៈពេលមួយសប្តាហ៍នៅវិមានប្រជាជនគេដឹងត្រឹមថាបេសកកម្មរបស់ប្រតិភូទាំងអស់នោះគឺជ្រើសតាំងសមាជិកគណៈកម្មការមជ្ឈិមបកថ្មីចំនួន205នាក់ដើម្បីឲ្យគណៈកម្មការថ្មីនេះជ្រើសរើសបន្តសមាជិកការិយាល័យនយោបាយ25រូបសមាជិកគណៈកម្មការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយចំនួន7រូបតែសម្រាប់លោកស៊ីជីនពីងវិញសមាជនេះមានតម្លៃខ្លាំងណាស់ពីព្រោះនេះគឺជាលើកទី1គិតចាប់តាំងពីពេលដែលលោកឡើងកាន់អំណាចនៅឆ្នាំ2012មកដែលលោកមានឱកាសអាចបដូរក្រុមការងារបានសមាជិកគណៈកម្មការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយដែលជាស្ថាប័នកម្ពុជាកាន់អំណាចពិតប្រាកដនៅចិនចំនួន5នាក់ត្រូវចូលនិវត្តន៍ដូច្នេះលោកស៊ីជីនពីងបានឱកាសអាចបិទបញ្ចប់ឥទ្ធិពលរបស់ប្រធានាធិបតីមុននិងឆ្លៀតពង្រឹងអំណាចរបស់ខ្លួនបានទៀតដោយបញ្ចូលក្រុមចំណិតរបស់ខ្លួនឲ្យចូលទៅក្នុងគណៈកម្មការអចិន្ត្រៃយ៍នោះអ៊ីស្រាជនដែលលេចធ្លោខ្លាំងជាងគេគឺលោកឆេងមីនអឺអាយុ57ឆ្នាំដែលទើបតែនឹងក្លាយទៅជាប្រធានបកប្រចាំតំបន់ចុងឈីងជំនួសលោកសុងជិងឆាយដែលជាប់ចោទពុករលួយចំណុចដ៏សំខាន់មួយទៀតគឺថាតើ
លោកស៊ីជីនពីងអាចសង្គ្រោះលោកវ៉ាងជីសានដ៏មានភក្ដីភាពបំផុតអាយុ69ឆ្នាំដែលត្រូវដល់ពេលចូលនិវត្តន៍បានដែរឬទេមិត្តចាស់ម្នាក់នេះបានជួយលោកស៊ីជីនពីងច្រើនណាស់ក្នុងការផ្ដួលគូប្រជែងក្រាក់ក្នុងជួរបកដូចជាលោកប៉ូស៊ីឡៃលោកជូយ៉ុងកាមនិងថ្នាក់ដឹកនាំជាន់ខ្ពស់ប្រមាណ250នាក់ផ្សេងទៀតដាច់កក្នុងសំណាញ់ប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយក្នុងរយៈពេលតែ5ឆ្នាំសោះគណៈកម្មការមជ្ឈិមបកផ្នែកវិន័យដឹកនាំដោយលោកវងស៊ីឆានបានដាក់ទណ្ឌកម្មមន្ត្រីបកជាង1,400,000 នាក់បើលោកស៊ីជីនពីងអាចជួយសង្គ្រោះមិត្តម្នាក់នេះបានមានន័យថាអាយុកាលក៏លែងជាឧបសគ្គសម្រាប់សាកល្បងឲ្យលោកបន្តតំណែងអាណត្តិទី3ទៀតហើយលោកស៊ីជីនពីងក៏ជាជើងឯកផ្នែកមានសត្រូវច្រើនរាប់មិនអស់ដែរដែលជំរុញឲ្យលោកប្រឹងពង្រឹងអំណាចខ្លួនឯងផងនិងពង្រឹងអំណាចរបស់បកទៀតបរិះខ្លាំងស៊ីជីនពីងសប្តាហ៍ថ្ងៃកាន់តួនាទីយ៉ាងច្រើនអស្ចារ្យជាប្រធានបកផងប្រធានាធិបតីចិនផងនិងជាអគ្គមេបញ្ជាការកងទ័ពផងហើយលោកទើបតែបានទទួលនាមថ្មីកាលពីឆ្នាំទៅជាស្នូលរបស់បកឋានន្តរស័ក្តិដែលចិនធ្លាប់តែផ្ដល់ឲ្យតែលោកម៉ៅស៊ីនតុងនិងដេងសៀវពីងពីរូបគត់តែមុខប៉ុណ្ណោះពីមុនមកក៏ប៉ុន្តែមហិច្ឆតារបស់លោកស៊ីជីនពីងមិនបញ្ចប់ត្រឹមនេះទេអ្នកវិភាគនយោបាយចិនជាច្រើនយល់ថាលោកស៊ីជីនពីងដែលមាននយោបាយការទូតយ៉ាងសកម្មនារយៈពេល 2-3 ឆ្នាំចុងក្រោយនេះក៏ព្រោះតែចិនចង់ឆ្លៀតចំណេញពីស្ថានភាពពិភពលោកបាត់មេបាត់កយអង់គ្លេសដើរចេញពីអឺរ៉ុបផងអាមេរិកមានលោកត្រាំជាប្រធានាធិបតីផងតើសល់នរណាទៀតក្រៅពីចិនលោកស៊ីជីនពីងពិតជាស្រក់ទឹកមាត់ចង់ភ្លក់រសជាតិចិនជាមហាអំណាចខ្លាំងដឹកនាំពិភពលោកស៊ីជីនពីងម្ចាស់ពិភពលោកថ្មីចង់យកឈ្នះលោកខាងលិចដែលជាក្តីស្រមៃរបស់ចិនតាំងពីយូរមកហើយនឹងអាចបានសម្រេចនាពេលនេះឬប្រវត្តិវិទូចិនដែលស្គាល់ច្បាស់អំណាចនយោបាយចិនបានធ្វើការវិភាគថាលោកម៉ៅស៊ីនតុងចង់ផ្សព្វផ្សាយនាំចេញបដិវត្តន៍ក៏ប៉ុន្តែចិនបច្ចុប្បន្នចង់នាំដើមទុនចេញហើយលោកស៊ីជីនពីងចង់ក្លាយទៅជាអធិរាជក្រហមពិតដែលជាប្រមុខដឹកនាំសកលលោកភាវូបនីយកម្មសេដ្ឋកិច្ចចិននិងគ្រោះពិភពលោកតាមរយៈយុទ្ធសាស្ត្រកសាងផ្លូវថ្នល់ផ្លូវពាណិជ្ជកម្មថ្មីបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fr ឬជាភាសាបារាំង www.khmer.rfi.frទេសនាសារព័ត៌មានការអត្ថបទកាសែតដែលបានចុះផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់វណ្ណសកុនធាដូចតទៅទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះបានរំលេចនៅរូបភាពលោកប្រធានាធិបតីហ្វីលីពីនកំពុងឈរគោរពតាមបែបបទយោធាជាមួយនឹងទាហានមួយក្រុមនៅជុំវិញលោករូបភាពនេះគឺកំដរសាច់រឿងថាហ្វីលីពីនប្រកាសជ័យជំនះសង្គ្រាមដណ្ដើមបានទីក្រុងម៉ារ៉ាវីឥឡូវនេះយើងងាកមកមើលបញ្ហានៅកម្ពុជាវិញម្ដងកាសែតភ្នំពេញប៉ុស្តិ៍បានឲ្យតម្លៃខ្ពស់ទៅលើរឿងលោកទាបាញ់បញ្ជាទ័ពឲ្យត្រៀមបង្ក្រាបចលនាប្រឆាំងមុននឹងក្រោយពេលរំលាយគណបកសង្គ្រោះជាតិរឿងនេះក៏ជារឿងធំមួយរបស់កាសែតកម្ពុជាថ្មីនៅថ្ងៃនេះផងដែរដោយបានដាក់ចំណងជើងថារដ្ឋមន្ត្រីការពារជាតិថាកងទ័ពទាំងអស់ត្រៀមខ្លួនរួចហើយដើម្បីទប់ស្កាត់ក្រុមទាំងឡាយណាដែលចង់បង្កភាពវឹកវរដល់សង្គមសម្រាប់កម្ពុជាថ្មីកាសែតនេះបានរំលេចនៅរូបភាពលោកទាបាញ់ក្នុងសម្លៀកបំពាក់ជាយោធាដើម្បីលម្អសាច់រឿងរបស់គេថែមទៀតនិយាយពីសាច់រឿងវិញម្ដងកាសែតភ្នំពេញប៉ុស្តិ៍បានសរសេរថាកងកម្លាំងប្រដាប់អាវុធទូទាំងប្រទេសនៅក្រោមក្រសួងការពារជាតិនិងក្រសួងមហាផ្ទៃត្រូវបានបញ្ជាឲ្យស្ថិតនៅក្នុងសភាពការត្រៀមដោយប្រុងប្រយ័ត្នចេញប្រតិបត្តិការភ្លាមៗដើម្បីបង្ក្រាបចលនាប្រឆាំងការនាំលោកកឹមសុខាប្រធានគណបកសង្គ្រោះជាតិមកកាន់តុលាការកំពូលនៅពេលណាកំណត់ឲ្យមានការជំរះក្តីពីអំពើក្បត់ជាតិនិងនីតិវិធីបន្តនៃការរំលាយគណបកប្រឆាំងមួយនេះរីឯកាសែតកម្ពុជាថ្មីវិញបានសរសេរដូចថាលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានប្រកាសជាសាធារណៈថាគណបកប្រឆាំងនឹងត្រូវរំលាយនៅពេលខាងមុខនេះហើយកងទ័ពទាំងអស់បានត្រៀមខ្លួនរួចជាស្រេចដើម្បីទប់ស្កាត់បុគ្គលឬក្រុមទាំងឡាយណាដែលចង់បង្កភាពវឹកវរដល់សង្គមនិងចង់ផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់កាសែតរស្មីកម្ពុជាមិនបានចាប់អារម្មណ៍រឿងនេះទេសម្រាប់ទំព័រមុខរបស់ខ្លួននៅថ្ងៃនេះជំនួសមកវិញកាសែតនេះបានឲ្យតម្លៃខ្ពស់ទៅលើរឿងកម្ពុជាមានមោទនភាពខ្លាំងចំពោះទំនាក់ទំនងល្អជាមួយសង្ហបុរី
បន្តពីរឿងនេះរដ្ឋមីកម្ពុជាក៏បានចាប់អារម្មណ៍ខ្លាំងលើរឿងកម្ពុជាសង្ហបុរីចុះអនុសារណៈស្ដីពីការពិគ្រោះយោបល់ផ្នែកនយោបាយបាទតាមរដ្ឋមីកម្ពុជាការចុះអនុសារណៈនេះបានធ្វើឡើងក្នុងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសសង្ហបុរីនៅកម្ពុជានៅថ្ងៃទី17 ខែតុលាម្សិលមិញរឿងទំនាក់ទំនងជាមួយសង្ហបុរីនេះក៏ស្ថិតនៅក្នុងការចាប់អារម្មណ៍របស់កាសែតកម្ពុជាថ្មីដែរដោយកាសែតនេះបានដាក់ចំណងជើងធំនៅលើទំព័រមុខរបស់ខ្លួនថាកម្ពុជាសង្ហបុរីបង្ហាញឆន្ទៈរួមគ្នាពីការតភ្ជាប់ផ្លូវអាកាសរវាងប្រទេសទាំងពីរនិងពង្រីកបន្ថែមនៅកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យផ្ទុយពីកាសែតទាំងពីរខាងលើកាសែតភ្នំពេញប៉ុស្តិ៍វិញមិនបានចាប់អារម្មណ៍បន្តិចសោះឡើយនៅរឿងរ៉ាវទាំងអស់នេះតែយ៉ាងណាកាសែតនេះនៅបន្តឲ្យតម្លៃខ្ពស់ទៅលើរឿងនយោបាយដែលសំខាន់មួយទៀតរបស់ភ្នំពេញប៉ុស្តិ៍គឺគណបក3ប្រកាសទទួលយកកៅអីរបស់គណបកសង្គ្រោះជាតិបាទតាមកាសែតភ្នំពេញប៉ុស្តិ៍គណបកទាំង3នេះគឺគណបកហ៊ុនស៊ិនប៉ិចគណបកសញ្ជាតិកម្ពុជានិងគណបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចបន្ថែមពីលើរឿងនេះភ្នំពេញប៉ុស្តិ៍ក៏បានចាប់អារម្មណ៍រឿងសាឡាវតូតម្កល់ទោសលោកសួនសេរីរដ្ឋា5ឆ្នាំដដែលផងដែររឿងដែលកាសែតភ្នំពេញប៉ុស្តិ៍ចាប់អារម្មណ៍ទាំងនេះមិនមានផុសអណ្ដែតនៅលើទំព័រមុខរបស់កាសែតកម្ពុជាថ្មីនោះឡើយតែយ៉ាងណាក៏ដោយចុះកម្ពុជាថ្មីបានឆ្លៀតចាប់អារម្មណ៍លើរឿងសេចក្តីវិសោធនកម្មច្បាប់ទាំង4និងត្រូវចូលជាធរមានយ៉ាងយូរ24ម៉ោងក្រោយពីព្រះមហាក្សត្រឡាយប្រហោះសលេខាកាសែតបានដកស្រង់សម្ដីរបស់លោកសុកអេសានដែលជាអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាមកចុះផ្សាយថាច្បាប់ដែលបានបញ្ជាក់នៅក្នុងមាត្រាចុងក្រោយបង្អស់ថាប្រកាសជាប្រញាប់ច្បាប់នោះនឹងត្រូវចូលជាធរមានអនុវត្តយ៉ាងយូរ24ម៉ោងចាប់ពីការបរិច្ឆេទឡាយប្រហោះសលេខារបស់ព្រះមហាក្សត្របាទតាមលោកសុកអេសានតាមន័យនេះសេចក្តីស្នើវិសោធនកម្មច្បាប់ទាំង4ស្តីពីការបោះឆ្នោតនឹងត្រូវចូលជាធរមានយ៉ាងយូរ24ម៉ោងក្រោយព្រះមហាក្សត្រឡាយប្រហោះសលេខាងាកចេញពីរឿងនយោបាយយើងមកចាប់អារម្មណ៍រឿងឃាតកម្មលើតារាចម្រៀងផលិតកម្មហងមាសនិងជាអតីតបេក្ខជនកម្មវិធី The Voice Cambodia វិញម្ដងកាសែតកម្ពុជាថ្មីដដែលបានលើកឡើងថាករណីតារាចម្រៀងសានសេរីឡៃត្រូវប្តីបាញ់សម្លាប់រួចបាញ់សម្លាប់ខ្លួនឯងជាក្រោយនោះគឺជារឿងប្រច័ណ្ឌចំណែកកាសែតរដ្ឋស្មីកម្ពុជាបានរាយការណ៍ថាខ្មាន់កំភ្លើងប្តីសានសេរីឡៃជាកូនពៅនិងមានប្រពន្ធដើមកូន4នាក់នៅស្រុកព្រះស្ដេចតាមរយៈរដ្ឋស្មីកម្ពុជាម្ដាយតារាចម្រៀងសានសេរីឡៃក៏បានអំពាវនាវឲ្យជួយដោយចៅកំព្រាដែលជាកូនរបស់សេរីឡៃរីឯកាសែតភ្នំពេញប៉ុស្តិ៍វិញបានអះអាងថាកូនរបស់សានសេរីឡៃធ្លាក់បន្ទុកបីបាច់លើជីដូនលបាយក្រោយម្ដាយចែកឋានដោយឡែកសារព័ត៌មាន Fresh News ឯនោះវិញក៏បានចាប់អារម្មណ៍រឿងនេះដែរតែផ្ដោតសំខាន់ទៅលើរឿងចម្រូងចម្រាសនៃការតម្កល់សពតារាចម្រៀងសានសេរីឡៃនៅក្នុងវត្តសែនសុខFresh News បានឡើងចំណងជើងថាក្រោយផ្ទុះរឿងកក្រើកអាចារ្យនៅវត្តសែនសុខទារលុយថ្លៃតម្កល់សពសានសេរីឡៃភ្លាមប្រជាធិការវត្តចេញមកអះអាងថាវត្តមិនមានគោលការណ៍យកលុយពីបនសពឡើយករណីអាចារ្យទារលុយជារឿងបុគ្គលបើតាម Fresh News ការចេញមកអះអាងរបស់ប្រជាធិការវត្តនេះគឺបន្ទាប់ពីវត្តសែនសុខទីកន្លែងដែលតម្កល់សពតារាចម្រៀងសានសេរីឡៃមានអាចារ្យម្នាក់បានទាមទារលុយថ្លៃតម្កល់សពថ្លៃអាចារ្យថ្លៃរៀបចំពិធីនៅក្តារមួយឈូររហូតដល់ទៅ$2,500អាមេរិកហើយបានពោលពាក្យម៉ាក់ងាយដល់ក្រុមហ៊ុនហងមាសធ្ងន់ធ្ងរព្រមទាំងបាននិយាយថាប្រសិនបើមិនមានលុយទេសូមយកសពទៅវិញទៅព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIសុខភាពនិងអនាម័យកែវជ័រចានជ័រប្រអប់ជ័រដបជ័រស្បោងថង់សម្រាមផ្លាស្ទិកមានគ្រប់ធន់និងមានចោលគ្រប់ទិសទីលើដីក្នុងទឹកលើអាកាសឬជាប់នឹងមែកឈើផលិតផលអំពីជ័រឬផ្លាស្ទិកទាំងអស់នេះបានសម្រួលជីវិតនិងផ្ដល់ប្រយោជន៍ខ្លាំងណាស់សម្រាប់ការទុកដាក់និងវេចខ្ចប់គ្រប់បែបយ៉ាងប៉ុន្តែផ្លាស្ទិកឬវត្ថុជ័រទាំងអស់នេះដែលមិនងាយរលួយក្នុងធម្មជាតិទេបង្កផលរំខានខ្លាំងណាស់ដល់បរិស្ថាននិងសុខភាពមនុស្សសូមស្ដាប់អៀងសុខមិញស្រួលប្រើជាប់ល្អមិនសូវថ្លៃស្បោងថង់ផ្លាស្ទិកឬក៏ប្រអប់ដបជ័រជាវត្ថុដ៏ពេញនិយមសម្រាប់មនុស្សសម័យថ្មីសឹងថាខ្វះមិនបានសម្រាប់ការរស់នៅប្រចាំថ្ងៃក្នុងមួយឆ្នាំមនុស្សលោកនៅលើភពផែនដីទាំងមូលប្រើស្បោងឬក៏ថង់ផ្លាស្ទិក
អស់ប្រមាណពី500ទៅ1000លានស្បោងនៅតាមបណ្ដាប្រទេសជឿនលឿននៅអឺរ៉ុបដូចជា Norway, Finland, Denmark ឬក៏ Holland ផ្សារម្ហូបនិងផ្សារទំនើបមិនផ្ដល់ស្បោងផ្លាស្ទិកដល់អតិថិជនសម្រាប់ដាក់ទំនិញតាំងពីជាយូរឆ្នាំមកហើយនៅប្រទេសបារាំងការប្រើប្រាស់ស្បោងផ្លាស្ទិកក៏បានថយចុះ1ជា10ក្នុងរយៈពេល10ឆ្នាំចុងក្រោយនេះហើយចាប់ពីថ្ងៃទី1មករាឆ្នាំ2016ទៅផ្សារទំនើបបារាំងក៏លែងផ្ដល់ទាល់តែសោះស្បោងផ្លាស្ទិកសម្រាប់ច្រកអីវ៉ាន់និងបន្លែផ្លែឈើនៅកម្ពុជាគ្មានទេតួលេខបញ្ជាក់អំពីការប្រើប្រាស់ថង់ផ្លាស្ទិកក៏ប៉ុន្តែដោយគ្មានសង្ស័យស្បោងផ្លាស្ទិកថង់គឺជាចំណែកមួយនៃជីវិតរបស់ពលរដ្ឋមិនថានៅក្នុងទីក្រុងឬក៏នៅតាមទីជនបទឡើយស្បោងឬក៏ថង់ផ្លាស្ទិកក្រោយពីបានប្រើរួចត្រូវគេក្រវ៉ាត់ចោលយ៉ាងពាសវាលពាសកាលបំផុតគោដូចភ្នំរីប៉ាយពេញផ្លូវពេញព្រៃពេញឆ្នេរពេញច្រាំងមើលទៅគួរឲ្យអាសូរនិងអាក្រក់មើលខូចអស់សម្រស់ទេសភាពធម្មជាតិសម្រាប់បែបនេះគឺជាការបំពុលជាបឋមបរិស្ថានភ្នែកក៏ប៉ុន្តែអ្វីដែលធ្ងន់ធ្ងរខ្លាំងជាងនេះគឺបរិស្ថានក្នុងអត្ថន័យចំនិងសុខភាពរបស់មនុស្សសត្វនិងរុក្ខជាតិទាំងមូលថង់ផ្លាស្ទិកមានឥទ្ធិពលលើជីវិតមនុស្សសត្វក្នុងលោកផងនិងបន្សល់ទុកនូវផលវិបាកដ៏សម្បើមក្រៃសម្រាប់បរិស្ថានទៀតបើតាមការសិក្សាជាច្រើនស្បោងផ្លាស្ទិកដែលមានអាយុវែងទៅតាមគុណភាពប្រមាណពី100ទៅ450ឆ្នាំទើបអាចរលួយជាដីនោះបង្កគ្រោះថ្នាក់ខ្លាំងណាស់ដល់សត្វនិងរុក្ខជាតិក្នុងទឹកក្នុងដីនៅក្នុងទឹកស្បោងឬក៏ថង់ផ្លាស្ទិកអណ្ដែតក្នុងទឹកអាចបង្កឲ្យមានការបម្រែបម្រួលប្រព័ន្ធបរិស្ថានសមុទ្រឬក៏ទន្លេសម្រាប់ស្បោងផ្លាស្ទិកអណ្ដែតក្នុងទឹកគឺជាការបាំងពន្លឺមិនឲ្យជះដល់បាតដែលរុក្ខជាតិក្រោមទឹកផ្កាថ្មត្រូវការសម្រាប់លូតលាស់បើតាមអង្គការ Greenpeace មានសត្វបាក់សាបាក់សីប្រមាណជា1លានក្បាលសត្វតូចសត្វធំក្នុងទឹកប្រមាណជា100,000ក្បាលត្រូវបានស្លាប់ក្នុងមួយឆ្នាំដោយសារតែបានស៊ីស្បោងស៊ីផ្លាស្ទិករូបភាពដែលគួរឲ្យអាសូរបំផុតដែលអ្នកការពារបរិស្ថានតែងតែលើកយកមកធ្វើជាអំណះអំណាងការពារធម្មជាតិនោះគឺរូបសត្វអណ្ដើកថប់ខ្យល់ងាប់ដោយហេតុតែហែលស្ទុះទៅស៊ីថង់ផ្លាស្ទិកដោយស្មានតែជាសត្វពពុះសមុទ្រនៅលើដីចំណាត់ការមិនត្រឹមត្រូវបណ្ដោយឲ្យថង់ដបផ្លាស្ទិកคล้ายជាសម្រាមពីពេញដីប៉ើងឬក៏ត្រូវជន់កាយកប់អាចជាបុព្វហេតុនាំឲ្យមានទឹកជំនន់ពីព្រោះផ្លាស្ទិកនេះអាចបិទស្ទះស្រទាប់ដីប្រភពខ្សែទឹកជ្រោះអូរឬក៏ប្រឡាយបានមេឃាក៏មិនអាចជៀសផុតអំពីហានិភ័យបង្កឡើងដោយផ្លាស្ទិកដែរកាត់បន្ថយបរិមាណសម្រាមស្បោងសម្រាមផ្លាស្ទិកដោយការដុតឲ្យឆេះខ្ទេចខ្ទីក៏មិនមែនជាប្រការល្អឡើយដុតសម្រាមផ្លាស្ទិកដែលនឹងផ្ដល់ជាឧស្ម័នកាបូនិកនិងចំហាយទឹកគឺជាចំណែកមួយនៃការបង្កើនឧស្ម័នផ្ទះកញ្ចក់ធ្វើឲ្យភពផែនដីឡើងកម្ដៅដូច្នេះស្បោងថង់ផ្លាស្ទិកដបចានកែវប្រអប់ជ័រទាំងអស់នេះគឺជាបញ្ហាចម្បងក្នុងចំណោមបញ្ហាដ៏សំខាន់ប៉ះពាល់ដល់បរិស្ថានដែលគ្រប់គ្នាត្រូវតែប្រមូលកម្លាំងដោះស្រាយតើថង់ផ្លាស្ទិកឬក៏វត្ថុជ័រទាំងអស់នេះផលិតចេញមកពីណាមានសារធាតុបន្សំអ្វីខ្លះបានជាបំពុលបរិស្ថានខ្លាំងម្ល៉េះផលិតចេញពីប្រេងឆៅនិងសារធាតុបន្សំគីមីជាច្រើនផ្សេងទៀតថង់ផ្លាស្ទិកមិនមែនត្រឹមតែបង្កគ្រោះថ្នាក់ដល់សត្វនិងរុក្ខជាតិប៉ុណ្ណោះទេតែក៏នឹងអាចធ្វើឲ្យខូចសុខភាពមនុស្សយ៉ាងខ្លាំងដែរផ្សែងសម្រាមដែលហុយចេញពីការដុតសារធាតុផ្លាស្ទិកជាភ្នាក់ងារបង្កជំងឺមហារីកស្បោងថង់ផ្លាស្ទិកអាចបង្កជំងឺមហារីកថង់ផ្លាស្ទិកដែលបណ្ដាប្រជាជនកម្ពុជាប្រើប្រាស់ជារៀងរាល់ថ្ងៃសម្រាប់ច្រកម្ហូបភេសជ្ជៈយ៉ាងស្រួលដៃនោះមានផ្ទុកសារធាតុពុលសម្រាប់សុខភាពមនុស្សសារធាតុនោះនឹងអាចបញ្ជ្រាបចូលទៅក្នុងអាហារជាពិសេសនៅពេលណាដែលមានម្ហូបអាហារទាំងអស់នោះក្តៅតាមការសិក្សាមួយទៀតបានបង្ហាញថាថង់ផ្លាស្ទិកអាចបង្កឲ្យមានបញ្ហាអុកមើលមនុស្សប្រុសអាចមានបញ្ហាសុខភាពផ្នែកបន្តពូជនិងអាចធ្វើឲ្យនាំដល់គ្រោះអត់កូនផងក៏បាន
ជាទូទៅដើម្បីសុវត្ថិភាពសុខភាពគ្រប់ផលិតផលផ្លាស្ទិកបើទោះបីជាម្ចាស់ក្រុមហ៊ុនបានបញ្ជាក់ថាអាចធន់នឹងកម្ដៅថ្ងៃអាចប្រើក្នុងប្រាស់ក្នុងមីក្រូវេវក៏ដោយសូមអស់លោកអ្នកនាងជៀសវាងកុំប្រើផលិតផលផ្លាស្ទិកទាំងអស់នោះនៅក្នុងសីតុណ្ហភាពខ្ពស់វាមិនខុសអំពីស្បោងឬក៏ថង់ផ្លាស្ទិកទេនៅពេលមានត្រូវកម្ដៅថ្ងៃផ្លាស្ទិកអាចបញ្ជ្រាបសារធាតុគីមីម្យ៉ាងជាភ្នាក់ងារបង្កជំងឺមហារីកទៅក្នុងចំណីអាហារដបទឹកធ្វើអំពីជ័រផ្លាស្ទិកបានសម្រួលជីវិតរស់នៅរបស់មនុស្សម្នានៅលើលោកខ្លាំងណាស់ក៏ប៉ុន្តែសូមចងចាំថាដបទឹកនេះគឺជាសម្រាមដែលក្ររលួយជាអ្នកបំពុលបរិស្ថានយ៉ាងខ្លាំងណាស់និងអាចបង្កគ្រោះថ្នាក់ដល់សុខភាពទៀតដូច្នេះសួរថាតើត្រូវធ្វើដូចម្តេចវត្ថុដែលជាផ្លាស្ទិកស្រួលប្រើតែមានគ្រោះថ្នាក់ដល់សុខភាពហើយសូម្បីតែទឹកដបក៏ត្រូវតែប្រយ័ត្នទៀតតើត្រូវប្រើនិងរស់តាមវិធីណាទៅវិញសូមកុំជ្រួលច្របល់ជ័រផ្លាស្ទិកស្បោងពិតណាស់ដែលថាបង្កហានិភ័យដល់សុខភាពក៏ប៉ុន្តែលោកអ្នកអាចបញ្ជានិងកាត់បន្ថយការប្រើប្រាស់វត្ថុទាំងអស់នោះបានដោយកាយវិការសាមញ្ញបំផុតនិងប្រសិនបើអ្នកយល់ច្បាស់អំពីប្រភពនៃជ័រផ្លាស្ទិកទាំងអស់នោះវត្ថុធាតុដើមដ៏សំខាន់បំផុតគឺប្រេងហើយដើម្បីភាពរឹងភាពថ្លាភាពស្វិតធន់នឹងកម្ដៅថ្ងៃគេត្រូវបូកផ្សំជាមួយនឹងល្បាយគីមីជាសារធាតុពុលផ្សេងៗទៀតទើបចេញជាផលិតផលជ័រឬក៏ផ្លាស្ទិកមួយឡើងហេតុដូច្នេះហើយបានជានៅគ្រប់ផលិតផលផ្លាស្ទិកឬក៏ស្បោងទាំងអស់នោះតែងតែមានសញ្ញាព្រួញត្រីកោណនិងមានកំណត់លេខពី1ដល់7សម្រាប់បញ្ជាក់អំពីបន្សំនៃផលិតផលនោះដំណោះស្រាយដ៏ប្រសើរដើម្បីគេចអំពីគ្រោះថ្នាក់ដែលបង្កឡើងដោយផ្លាស្ទិកនោះគឺសូមប្រើកញ្ចប់ឬក៏ជាប្រអប់ធ្វើអំពីកែវអំពីអ៊ីណុកឬក៏ប៊ុកសេឡែនប្រសិនបើអ្នកមិនអាចបញ្ឈប់ការប្រើប្រាស់វត្ថុធ្វើអំពីផ្លាស្ទិកទេសូមកុំប្រើប្រាស់ផ្លាស្ទិកដែលមានសញ្ញាត្រីកោណកំណត់លេខ1លេខ3លេខ6និងលេខ7សូមកុំកម្ដៅម្ហូបអាហារនៅក្នុងប្រអប់ផ្លាស្ទិកឬក៏ស្បោងសូមកុំដាក់ដបទឹកដបភេសជ្ជៈផ្សេងៗទៀតឲ្យត្រូវថ្ងៃត្រូវព្រះអាទិត្យសូមឈប់ប្រើប្រអប់ណាដែលចាស់ដែលមានខើញឆ្កូតនិងស្នាមរិចរិលជាពិសេសសូមកុំត្រាំផ្អាប់ជាតិខ្លាញ់នៅក្នុងប្រអប់ជ័រហើយបើចាំបាច់ថាដាច់ខាតត្រូវតែប្រើផ្លាស្ទិកសូមជ្រើសរើសពពួកផ្លាស្ទិកដែលមានសញ្ញាត្រីកោណលេខ2និងលេខ5ឬក៏ពពួកដែលគ្មានសារធាតុ Bisphenol A ព័ត៌មានទាក់ទងទៅនឹងសញ្ញាសម្គាល់ផ្លាស្ទិកទាំង7ករណីមានសរសេរផ្សព្វផ្សាយជូនលោកអ្នកនាងលម្អិតនៅក្នុងទំព័រ website របស់វិទ្យុបារាំងអន្តរជាតិ www.km.rfi.fr ក្នុងកម្មវិធីសុខភាពនិងអនាម័យ